ចិនសេចក្តីដំហើហើយកងទ័ពមកពី28ប្រទេសដែលរួមមានជាង30000នាក់រួមទាំងនាវានិងយន្តហោះចម្បាំងរាប់រយគ្រឿងត្រូវបាត់បញ្ជូនទៅមកទ្វាព្រមដាច់ពូទីនសារព័ត៌មានរយទើចេញផ្សាយនៅថ្ងៃទី16ខែមិញឆ្នាំ2022នេះបានឲ្យដឹងថា NATO បានបញ្ជូនទាហានរាប់10000នាក់រួមទាំងកងម៉ារីននាវាផ្ទុកយន្តហោះនាវាពិឃាតនិងនាវាមួយតឹកវិយប្រហាដោយតាមពលនៃឃ្លែអែតេកាតប្រទេសណូវេសដែលមានប្រតិទលជាប់នឹងប្រទេសរុស្ស៊ីកងទ័ពមកពី28 ប្រទេសនៅអឺរ៉ុបនិងអាមេរិកខាងជើងកំពុងចូលរួមក្នុងសម្ព័ន្ធយុទ្ធមួយនេះដែលមានរយៈពេលប្រហែលមួយខែដែលបានចាប់ផ្តើមនៅភៀកខាងជើងប្រទេសណូវ៉េប្រទេសណូវ៉េដែលជាសមាជិក NATO មានព្រំដែនគោក7200គីឡូម៉ែត្រប៉ុលគឺ124ម៉ាយជាមួយនឹងរុស្ស៊ីសម្ព័ន្ធយុទ្ធនេះមានឈ្មោះថា Cold Respond ត្រូវបានធ្វើឡើងតែប្រមាណ100គីឡូម៉ែត្រពីព្រំដែនរុស្ស៊ីខណៈដែលกองកងទ័ពកំពុងរបស់លោក Vladimir Putin បន្តធ្វើសង្គ្រាមនៅអ៊ុយក្រែនកង ប្រហែល35000នាក់យន្តហោះចម្បាំង200គ្រឿងនាវាចំនួន50គ្រឿងត្រូវបានចូលរួមនៅក្នុងការឆ្លៃតបរួមទាំងតេហានម៉ារីនចំនួនប្រហែល100នាក់ដែលដឹកនាំការចូលរួមរបស់ចក្រភពអង់គ្លេសចំណែកឯនាវាផ្ទុកយន្តហោះ XMS ក៏បាននឹងចូលរួមផងដែរនៃអមនៃវាចម្បាំង XMS Richmond នៃវាពិឃាតប្រភេទ45ឈ្មោះ XMS Defender នៃវាដឹកប្រេស Royal Fleet និងនៃវាមួយទឹកដោយតាមប៉ុលនៅ Claire ក៏បញ្ជាក់ថាសមភយុទ្ធនេះគឺមានគោលបំណងបង្ហាញពីរបៀបដែលកងកម្លាំងពហុភារកិច្ចបង្រួបបំរួលនឹង នៅនិវេសនឹងអឺរ៉ុបខាងជើងពីសត្រ័យសម័យទំនើបការចូលរួមរបស់ចក្រភពអង់គ្លេសនៅក្នុងសម្ព័ន្ធនេះគូបញ្ជាក់ពីការបដិញ្ញាចិត្តរបស់ចក្រភពអង់គ្លេសចំពោះសន្តិសុខនៅអឺរ៉ុបនិងបង្កើតទំនាក់ទំនងការទៅចិតស្និទ្ធរវាងសម្ព័ន្ធមិត្តនិងដៃគូ NATO អ្វីដែលយើងឃើញគឺក្រមការងារដែនសមុទ្រដកខ្លាំងមួយនិងបន្ទាប់មកគឺធ្វើសម្ព័ន្ធលើដីយ៉ាងនឹងឃើញប្រទេសជាច្រើនរួមរស់ពីចក្រភពអង់គ្លេសរហូតដល់ប្រទេសនូវេសសហរដ្ឋអាមេរិកហូឡង់បារាំងអល្លឺម៉ង់និងអ៊ីតាលី ឡាភីនេះសម្ព័ន្ធនេះនឹងខឹងកងកម្លាំងសន្តិពន្នមិត្តរួមទាំង២ប្រទេសដៃគូ NATO សុយអែតនិងហ្វ្រង់ឡង់ដណ្ដើម រងដែតដីជេញពីឆ្នេរសមុទ្រនៃប្រទេសណូវេសនិងក្នុងសេណារីយ៉ូវឹកវើលដែលរីកចម្រើនឡើងដើម្បីបញ្ការសមត្ថភាពរបស់ সম্প នភាពក្នុងការការពារប្រទេសម្ចាស់ផ្ទះបន្តពីនេះអង្គការ NATO បាននិយាយថាសមយុទ្ធនេះគឺមិនជាប់ពាក់ព័ន្ធទៅនឹងការឈ្លានពាននិងមិនសំខាន់ផលរបស់រុស្ស៊ីទៅលើអ៊ុយក្រែនអង់គ្លេសប្រមានលោកពូទីនថាបើហ៊ានឈានជើងចូលទឹកដី NATO សំបីតៃមួយឯង នៅសម្ព័ន្ធមិត្ត30ប្រទេសទៀតនឹងប្រត់គ្នាធ្វើសង្គ្រាមជាមួយរុស្ស៊ីសារព័ត៌មាន Business Insider ចេញផ្សាយនៅថ្ងៃទី15ខែមិនិលឆ្នាំ2022បានដឹងថារដ្ឋមន្ត្រីខតកាឡៃអង់ឡេលោកសាជីចាវីតបានបញ្ជូនរុស្ស៊ីទៅក្នុងការព្រមានយ៉ាងធ្ងន់ធ្ងរកាលពីថ្ងៃច័ន្ទដោយបញ្ជាក់ថាសំបីតាជើងមកខាងរបស់ទាហានរុស្ស៊ីចូលទៅក្នុងទឹកដីសម្ព័ន្ធមិត្តប្រទេសនេះនឹងប្រឆាំងមុខនឹងសង្គ្រាមជាមួយ NATO យើងបានដឹងយ៉ាងច្បាស់ថាសំបីតាមុនសង្គ្រាមចាប់ផ្ដើមថាបើមានការវេប្រា ខោលើប្រទេស NATO សំបីតែជាងមួយខែរបស់ទីហ៊ីនរុស្ស៊ីចូលទៅក្នុងទឹកដី NATO នោះនឹងមានសង្គ្រាមជាមួយ NATO ហើយ NATO នឹងឆ្លើយតបលោក Javit បាននិយាយនៅក្នុងបົດសម្ភាសជាមួយ Sky News របស់ចក្រភពអង់គ្លេសកាលពីថ្ងៃចន្ទការកាត់សមគល់របស់លោក Javit ធ្វើឡើងមួយថ្ងៃបន្ទាប់ពីរុស្ស៊ីបានធ្វើប្រហារលើមូលដ្ឋានយោធាអ៊ុយក្រែនដែលមានចម្ងាយប្រហែល25គីឡូម៉ែត្រពីប្រទេសប៉ូឡូញដែលជាសម្ព័ន្ធមិត្តមួយនៅក្នុងចំណោមសម្ព័ន្ធមិត្ត NATO ចំនួន30ប្រទេសអនុរដ្ឋមន្ត្រីការបរទេសប៉ូឡូញ បានប្រាប់ទូរទស្សន៍ Sky News កាលពីថ្ងៃអតិថិដ្ឋាជំហាននេះធ្វើឡើងដោយប្រទេសរុស្ស៊ីយងចាត់ទុកថាជាការបង្កហេតុខ្លាំងព្រោះវានៅជិតព្រំដែនរបស់យើង។លោកបានបញ្ជាក់ទៀតថាខ្ញុំជឿថាកងទ័ពរុស្ស៊ីដឹងយ៉ាងច្បាស់ថាព្រំដែននៅឯណាហើយនេះមិនមែនត្រឹមតែជាព្រំដែនរវាងប៉ូឡូញនិងអ៊ុយក្រានប៉ុណ្ណោះទេប៉ុន្តែរវាងអង្គការ NATO និងប្រទេសដែលមិនមែនជាអង្គការ NATO ។សូមបញ្ជាក់ថារុស្ស៊ីបានបាញ់គ្រាប់រុក្កាជាង30គ្រាប់នៅឯបរិវេណយោធាដែលគេស្គាល់ថាជាមជ្ឈមណ្ឌលរក្សាសន្តិភាពនិង មិនសាន დესაც អន្តរជាតិបានបានសម្រាប់មនុស្ស35នាក់និង134នាក់ផ្សេងទៀត trong របួសនេះបងយងតាមសារព័ត៌មាន USA Today កាសែត The Guardian បានរាយការថាលោក Javit ក៏បាននិយាយផងដែរថាលោក Putin នឹងត្រូវទទួលខុសត្រូវចំពោះអគតិកម្មសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននៅទឡាកាអគតិកម្មអន្តរជាតិនៅទីក្រុង La Hay លោក Javit បាននិយាយអំពីការទម្លាក់ក្របបៃរបស់រុស្ស៊ីលើដំបន់ជនស៊ីវិលជាពិសេសមន្ទីរពេទ្យដោយបានថែមថាអង្គការសុខភាពពិភពលោកបានចងក្រងឲ្យ កម្ពុជានឹងការវាប្រហារចំនួន31លឺមូលដ្ឋានសុខាភិបាលនៅក្នុងចំនួនកន្លងមកថាទាំងនេះគឺជាអង្គរខៅដល់គូអៃរ៉ុនថូតដែលបានប្រព្រឹត្តលឺជនស៊ីវិលស្លូតត្រង់នៅអ៊ុយក្រែនដោយជូនជាតិរុស្ស៊ីគបញ្ជាក់ថាប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌេមីសាលែនស្គីបានប្រមាណថាវាគ្រាន់តែជាបញ្ហានៅពេលវេលាបំណងមុនពេលដែលមានស៊ីររុស្ស៊ីធ្លាក់លឺទឹកដីរបស់អង្គការ NATO ដោយជំរុញឲ្យមហិកនេះអនុវត្តតម្បន់គ្មានការហោះហើលើអ៊ុយក្រែនតម្បន់គ្មានការហោះហើនិងផ្ដាល់អំណា ដល់សម្ព័ន្ធមិត្ត NATO ក្នុងការបាញ់ទម្លាក់ជន់ហោះរុស្ស៊ីណាមួយនៅក្នុងដែនអាកាសអ៊ុយក្រែនរដ្ឋបាលលោកបៃដិនបានថ្កោលទោចំពោះសកម្មភាពបែបនេះដោយព្រមមៀនថាតំរងគ្មានការហោះហើរនឹងធ្វើឲ្យសង្គ្រាមកាន់តែកើនឡើងនិងនាំទៅរកចំនួនដែលមានសក្តានុពលនៃ Kle Air រវាងរុស្ស៊ីនិង NATO បន្ថែមពីនេះលេខាធិការសាព័រមៀនសេតវិមានលោកស្រី Jane Psaki បានប្រាប់សារព័រមៀន MSNBC ថានោះពិតជាមានការកានឡើងដែលអាចធ្វើឲ្យយើងស្ថិតនៅក្នុងកន្លែងដែលយើងមានចំនួន ទិញជាមួយរុស្ស៊ីនោះមិនមែនជាអ្វីដែលប្រធានាធិបតីโจបៃដិនចង់ធ្វើនោះទេ បកដាល់សម្រាប់បញ្ចូលឈ្មោះរបស់លោកចෝបៃដិននាយករដ្ឋមន្ត្រីកាណាដានិងមន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកចូលទៅក្នុងបញ្ជីខ្មៅលែងឲ្យជាន់ទឹកដីរបស់រុស្ស៊ីសារព័ត៌មានរយទ័របានចេញផ្សាយនៅថ្ងៃទី16ខែមិនិលឆ្នាំ2022នេះបាននៃដឹងថាប្រទេសរុស្ស៊ីបាននិយាយកាលពីថ្ងៃអង្គារទី15មិនិលថាខ្លួនបានសម្រេចចាត់បញ្ចូលប្រធានាធិបតីអាមេរិកលោកចෝបៃដិននិងនាយករដ្ឋមន្ត្រីកាណាដាលោកចាស់ស្ទីតត្រូដូព្រមទាំងមន្ត្រីជាន់ខ្ពស់អាមេរិកជាចានរូបផ្សេងទៀត ទៅក្នុងបញ្ជីឈ្មោះនៃបកគលដែលត្រូវបានហាមឃាត់ចូលមកក្នុងប្រទេសរុស្ស៊ីក្រៅពីលោក Joe Biden មន្ត្រីជាន់ខ្ពស់អាមេរិកដូចជារដ្ឋមន្ត្រីការពារជាតិលោកライ Austin នាយក CIA លោក William Burns ទីប្រឹក្សាសន្តិសុខជាតិលោក Jack Sullivan រមតាក់អតីតរដ្ឋមន្ត្រីការបរទេសនឹងជាបេក្ខជនប្រធានាធិបតីលោកស្រី Hillary Clinton ក៏ត្រូវហាមឃាត់ចូលទឹកដីរុស្ស៊ីផងដែរការដាក់បំរាមខាងលើរបស់រុស្ស៊ីធ្វើឡើងជាការឆ្លើយតបទៅនឹងទនកម្មរបស់ទីក្រុងវ៉ាសិនតោនទៅលើក្រមមន្ត្រីរុស្ស៊ីក្រៃមកក្រសួងការបរទេសរុស្ស៊ីបានបញ្ថែមលោកត្រូឌូតែនៅក្នុងបញ្ជីបកគោលដែលត្រូវបានហាមឃាត់ផងដែរវិធានការនេះហាក់ដូចជាគេមើលឃើញថាត្រឹមតែជានីតិវិធីរូបតែប៉ុណ្ណោះពីព្រោះក្រសួង ប្រទេសរុស្ស៊ីផ្ទាល់បានអះអាងថាខ្លួននៅតែរក្សាដំណែងផ្លូវការហើយថាចម្បាច់ការតំណែងឬកិច្ចសន្ធិនិកមរិតខួសជាមួយអ្នកដែលជាប់បម្រាមអាចនឹងត្រូវអាមេរិកប្រមានចិនថាកំឲ្យលោកដៃជួយរុស្ស៊ីធ្វើសង្គ្រាមនៅអ៊ុយក្រែនឲសោះបើមិនចង់លំបាកខ្លួនបន្ទាប់ពីកិច្ចពិភាក្សារវាងរដ្ឋមន្ត្រីអាមេរិកនិងចិនទីក្រុងវ៉ាស៊ីនតោនបាននិយាយថាទីក្រុងប៉េកាំងនឹងប្រជុំមុខនឹងផលវិបាកប្រ سن បើខ្លួនគ្រប់ត្រទីក្រុងមូស្គូសារព័ត៌មានអាចារ្យសេរ៉ាតចេញផ្សាយនៅថ្ងៃទី15ខែមិនិលឆ្នាំ20 ខ22បានដឹងថាសហរដ្ឋអាមេរិកបានប្រមានចិនប្រឆាំងនឹងការផ្ដោតចំណួយដល់រុស្ស៊ីនៅអ៊ុយក្រែនដោយបាននិយាយថានឹងមានផលវិបាកប្រសិនបើរដ្ឋាភិបាលទីក្រុងបេកាំងផ្ដោតការគ្រប់គ្រងដល់កិច្ចប្រឹងប្រែងធ្វើសង្គ្រាមរបស់ទីក្រុងមូស្គូទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកលោកចែកសូលីវ៉ាន់បានធ្វើការបុរប្រោមរបស់ទីក្រុងវ៉ាស៊ីនតោនច្បាស់លាស់ទៅកាន់នាយកការិយាល័យកិច្ចការបរទេសរបស់ចិនលោកយ៉ាងជីជីក្នុងអំឡុងពេលកិច្ចប្រជុំនៅទីក្រុងរូមនេះបើយោងតាមណែនាំពាក្យក្រសួង ការបរទេសរដ្ឋអាមេរិកលោក Ned Price បានប្រាប់អ្នកយកព័ត៌មានកាលពីថ្ងៃច័ន្ទយើងកំពុងសម្លឹងមើលយ៉ាងដិតដោលនៅវិសាលភាពសាធារណរដ្ឋប្រជាធិនិមិតចិនឬប្រទេសណាមួយនៅក្នុងពិភពលោកដល់ការគ្រប់គ្រងដោយជាសម្ព្រះសេដ្ឋកិច្ចហិរញ្ញវត្ថុវោហាសាហើយយើងបានច្បាស់ណាស់ថាទាំងឯកជនជាមួយទីក្រុងប៉េកាំងជាសាធារណៈជាមួយទីក្រុងប៉េកាំងនឹងខាននឹងមានផលវិបាកសម្រាប់ការគ្រប់គ្រងបែបនេះក៏បញ្ជាក់ថារុស្ស៊ីបានចាប់ផ្តើមការលុកលុយទាំងស្រុងលើអ៊ុយក្រែននៅថ្ងៃទី24ខែគំរូ បន្ទាប់ពីមានការប្រជុំមុខគ្នាអររយៈពេលជាច្រើនខែដែលបានខេញទីក្រុងមូស្គូប្រមូលផ្ដុំកងទ័ពនៅជិតព្រំដែនអ៊ុយក្រែនដែលខ្លួនទាមទារឲ្យបញ្ឈប់ការពង្រីក NATO ទៅក្នុងអតីតសាធារណរដ្ឋសូវៀតយោងតាមអង្គការសហប្រជាជាតិសង្គ្រាមដែលជំរុញឲ្យមានយុទ្ធនាការដាក់ទណ្ឌកម្មយ៉ាងឆាប់រហ័សដោយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តប្រឆាំងនឹងរុស្ស៊ីបានរញ្ច្រាលប្រជាជនជាង2.8លាននាក់ឲ្យភៀសខ្លួនចេញពីប្រទេសអ៊ុយក្រែនខណៈដែលកងកម្លាំងរុស្ស៊ីបានឡោមព័ទ្ធនិងតម្លាក់ក្របបែកលើទីក្រុង នឹងទីក្រុងនេនីរបស់អ៊ុយក្រែនប្រតិជនបានជំរុញឲ្យមានការអត់ធ្មត់នៅក្នុងចំនួននិងបានសម្ដែងការគាំទ្រសម្រាប់ការចរចាដើម្បីបញ្ចប់สงครามប៉ុន្តែខ្លួនមិនបានបដិសេធការឆ្លៀនពីនោះទេឯបិចុងខែមុនច័ន្ទបានបដិសេធសំណើរបស់ក្រមប្រឹក្សាស្រន្តិសុខអង្គការសហប្រជាជាតិដែលមានគោលបំណងដកការទូការវេប្រហាររបស់រុស្ស៊ីលើអ៊ុយក្រែនវិធានការនេះត្រូវបានរុស្ស៊ីវេតូលើកពេលនេះជំនួបរបៀងលោក Sullivan និងលោក Yang បានកើតឡើងមួយថ្ងៃបន្ទាប់ពីប្រព័ន្ធផ្សព្វផ្សាយអាមេរិកចរានបាន ការដោយលើកឡើងពីមន្ត្រីអាមេរិកដែលបានបញ្ចេញឈ្មោះថាទីក្រុង Moskou កំពុងស្វែងរកជំនួយផ្នែកយោធាពីទីក្រុងប៉េកាំងប្រតិជនបានចរចារបាយការណ៍នេះដោយអ្នកនាំពាក្យក្រសួងការបរទេសជនលោកសាវលីឈិនបាននិយាយកាលពីថ្ងៃអាទិត្យថាសហរដ្ឋអាមេរិកកំពុងតែផ្សព្វផ្សាយព័ត៌មានមិនពិតដោយបដោតលើប្រតិជនលើបញ្ហាអ៊ុយក្រែនដោយមានចេតនាអាក្រក់ទោះបីជាយ៉ាងណាក្តីមុនជំនួបលោកយ៉ាងលោក Sullivan ក៏បានប្រមានជនមិនឲ្យបដោតជំនួយដល់រុស្ស៊ីផងដែរលោកបានប្រាប់ CNN កា ពីថ្ងៃអតិថិដ្ឋាយើងនឹងមិនអនុញ្ញាតឲ្យវាទៅមុខនឹងអនុញ្ញាតឲ្យមានខ្សែជីវិតសម្រាប់ប្រទេសរុស្ស៊ីពីតន្តកម្មសេដ្ឋកិច្ចទាំងនេះពីប្រទេសណាមួយនៅលើពិភព